បាទជំរាបសួរប្រជាកសិករបាទដូចជាអតិថិជនរបស់សួនកសិកម្មម៉ូលីបងប្អូនបាទនេះគឺជាផលិតផលរបស់កូរ៉េបងប្អូនបាទយ៉ាម៉ាជីម៉ាបងប្អូនបាទជាប្រភេទទុយោតំណក់ទឹកបាទ2សង់ទីម៉ែត្រតក់មួយស្មើនឹងថា2ទឹកតក់មួយបងប្អូនបាទសម្រាប់ទំហំសយោគឺទំហំលេខ18បាទ2ទឹកតក់មួយហើយនឹងអឺអឺគេហៅថាលបឿនទឹកហ្នឹងគឺ3 3លីត្រក្នុង1ម៉ោងបងប្អូនបាទ នៅម្ដុំនេះគឺ1000ម៉ែត្រដែរបងប្អូនបាទ1000ម៉ែត្រអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទៅយកតំណក់ទឹកបាទរបស់កូរ៉េបាទអាចធ្វើការ chat ចូលទៅក្នុង page សួនកសិកម្មម៉ូលីបងប្អូនបាទយើងអាចផ្ញើជូនបានហើយសម្រាប់ទៅយកតំណក់ទឹកកពើក៏នៅតែមានស្តុកដែរបងប្អូនបាទម្ដុំ1000ម៉ែត្រដូចនេះទំហំលេខ16បងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការទៅយកតំណក់ទឹកបាទ chat មកបងប្អូនណា chat មកបងប្អូនបាទផ្ញើបានគ្រប់ខេត្តក្រុងបងប្អូនបាទអរគុណជំរាបលាបងប្អូនបាទ។